នៅក្នុងអំឡុងពេលសវនាការជាមួយនឹងក្រុមបងស្រីនៃព្រះសហគមន៍កាតូលិកពីក្រុងកាពីដើមសប្តាហ៍កន្លងទៅនេះសម្តេចប៉ាហ្វ្រង់ស៊ីស្កូបានលើកទឹកចិត្តឲ្យបងស្រីទាំងអស់បន្តអធិដ្ឋាននៅក្នុងពេលជួបជាមួយនឹងក្រុមបងស្រី Doctor of Divine Seal and the Rogationist of the Heart of Jesus នៅក្នុងទីក្រុងរ៉ូមទ្រង់មានបន្ទូលថាសូមបន្តអធិដ្ឋាននោះយើងនឹងអាចជួបសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់សម្តេចប៉ាបានបន្ទូលថាការអធិដ្ឋានគឺជាស្ពានចម្លងនៃទំនាក់ទំនងរវាងមនុស្សនិងព្រះជាម្ចាស់នៅក្នុងចំនួននោះដែរសម្តេចប៉ានិងសមាជិកក្រុមបងស្រីទាំងពីរក្រុមក៏បានផ្លាស់ប្តូរការពិភាក្សានិងពិគ្រោះអំពីពិធីអធិដ្ឋានជាពិសេសគឺពិធីអធិដ្ឋានសម្រាប់ការត្រាស់ហៅដែលជាមូលដ្ឋានគ្រឹះដែលក្រុមបងស្រីទាំងពីរចង់ឆ្វេងយល់បន្ថែម